ជាទស្សនវិជ្ជាជាទីមេត្រីនៅពេលនេះយើងងាកមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងស្ថានភាពពិភពលោករបស់យើងវិញម្ដងដោយកងទ័ពស៊ីរីនិងរុស្ស៊ីបានសហការគ្នារកឃើញឃ្លាំងផ្ទុកអាវុធដ៏ធំមួយរបស់ក្រុមអាស៊ីដោយនៅក្នុងឃ្លាំងនោះរួមមានអាវុធជាច្រើនប្រភេទព្រមជាមួយនឹងថ្នាំពេទ្យនិងស្បៀងអាហារផងដែរឃ្លាំងផ្ទុកអាវុធដ៏ធំរបស់ក្រុមអាស៊ីនេះបានរកឃើញនៅក្នុងខេត្តភៀកខាងត្បូងនៃប្រទេសស៊
ដែលត្រូវបានប្រើប្រាស់ដោយក្រុមភារវកកអៃស៊ីសទើបតែត្រូវបានរកឃើញនៅខេត្តហូមភាគខាងត្បូងប្រទេសសេរីដោយកងកម្លាំងរដ្ឋាភិបាលសេរីក្រុមការជួយគ្រប់គ្រងពីសំណាក់យន្តហោះដ្រូនរបស់យោធារុស្ស៊ីនេះបានតាមការចេញផ្សាយដោយសារព័ត៌មានស្ពុតនិចនៅរុស្ស៊ីថ្ងៃប្រហ័សទី11ខែកុម្ភៈឆ្នាំ2021នៅនំពាកកងកម្លាំងប្រដាប់អាវុធរុស្ស៊ីនៅសេរីបានឯកដឹកបានវាយខ្សាច់មួយកន្លែងនៅភាគខាងកើតខេត្តហូមអាវុធយ៉
ដែលទំនងជាអ្នកយាមការពារអាវុធទាំងនោះក៏ត្រូវបានសម្លាប់ផងដែរក៏បញ្ជាក់ថាអាវុធរបស់ ISIS ដែលត្រូវបានរកឃើញខាងលើរួមមានកាំភ្លើងបាញ់រះកាំភ្លើងយន្តធុនស្រានិងធ្ងន់រាប់សិបដើមម៉ាស៊ីនបាញ់ប្លង់គ្រាប់បែកប្រព័ន្ធបាញ់មីស៊ីលប្រឆាំងរត់ក្រោះគ្រាប់មីនបង្កាយនិងគ្រាប់បែករាប់សិបគ្រាប់ព្រមទាំងគ្រឿងផ្ទុះប្រហែល40គីឡូក្រាមនិងគ្រាប់កាំភ្លើងជាង20000គ្រាប់ក្រៅពីនេះក៏មានថ្នាំពេទ